បាទជំរាបសួរបងប្អូនកូនក្មួយបាទយើងដឹងហើយថាស្អីទៅទម្លាប់សំខាន់បំផុតកើតជាមនុស្សត្រូវចេះរស់នៅក្នុងបច្ចុប្បន្នភាពកើតជាមនុស្សត្រូវដើរចេញឲ្យឆ្ងាយពីស្រមោលអតីតកាលកើតជាមនុស្សត្រូវតែកុំធ្វើការស្រមោលស្រមៃធំហួសពីសមត្ថភាពដែលយើងមានតែយើងត្រូវតែមានគោលដៅជាក់លាក់មួយថាយើងដើរឲ្យដល់រយៈពេលវែងរយៈពេលមធ្យមនិងរយៈពេលឆ្ងាយដែលរយៈពេលដែលយើងត្រូវដល់បាននេះថាចាប់ស្រវ៉ាសំលឹងជ្រួយធ្វើដំណើរដល់ត្រើយមិនត្រូវឈប់ពេលទៅដល់ម្លប់មិនត្រូវឈប់មិនត្រូវជ្រកទេជាពិសេសជាងនឹងទៅទៀតគេហៅថាទូកទៅកំពង់នៅគេឈ្មោះរបស់យើងនៅក្នុងដៃរបស់យើងហើយអញ្ចឹងអ្វីទាំងអស់មនុស្សយើងធម្មជាតិបានបង្កើតឲ្យយើងមានចរិតប្លែកប្លែកគ្នារូបរាងខុសៗគ្នាសំបីតែកើតពេលតែមួយថ្ងៃតែមួយម៉ោងតែមួយក៏មិនអាចរូបសម្បត្តិដូចគ្នាដែរភាពខុសគ្នាទាំងអស់នេះឯងដែលធ្វើឲ្យចិត្តមនុស្សខុសគ្នាកាលណានិយាយអំពីចិត្តមនុស្សនៃការខុសគ្នាគឺចរិតរបស់មនុស្សក៏កើតឡើងនៃការខុសធ្វើឲ្យខុសគ្នាដែរបើចរិតចិត្តខុសគ្នាទៅហើយសកម្មភាពកាន់តែខុសប៉ុន្តែកុំឲ្យអ្វីទាំងអស់គេនិយាយថាគេថាថាម៉េចធ្វើស្រែឲ្យមើលស្មៅទុកដាក់កូនចៅឲ្យមើលផៅសន្តានមានន័យថាដំណើរនៃការធ្វើរបស់យើងដែលជោគជ័យបានណាវាផ្ដើមចេញពីការកែអីសំខាន់បំផុតដើម្បីធ្វើឲ្យខ្លួនរបស់យើងជោគជ័យបានណាគឺស្ថិតនៅលើ ABC ស្ថិតនៅលើរឿងតែ3ដែលយើងត្រូវដឹងជាងគេ ABC ណា ABC attitude beliefហើយនឹង commitment ការតាំងចិត្តចរិតជំនឿហើយនឹងការតាំងចិត្តការកែប្រែទម្លាប់របស់យើងពីរបៀបធ្វើការងារយើងចាប់ផ្ដើមកែចេញពី 0.1% ទៅបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងដូចជាកំណកនៃតកដែលយើងដាក់ទៅជាក់អញ្ចឹងក្តៅម្ដងតិចម្ដងបន្តិចម្ដងបន្តិចម្ដងតិចវានឹងអាចធ្វើឲ្យខ្លួនយើងធ្វើដំណើរទៅឆ្ងាយបានឲ្យមានភាពស្មនៅក្នុងខ្លួនយើងបានប៉ុន្តែក៏យើងមិនងប់ងល់នៅក្នុងការជំនះឬស្ថានភាពមួយដែលល្ងងមិនខុសអីអំពីសត្វកង្កែបដែលគេដាក់នៅក្នុងឆ្នាំងហើយគេបង្កាត់សីតុណ្ហភាពនៃកម្ដៅបញ្ចូលកង្កែបអាចត្របើយើងជាមនុស្សយើងដឹងថានៅក្នុងទឹកវាអាចឡើងកម្ដៅទៅដល់100ពុះយើងស្លាប់ប៉ុន្តែសត្វកង្កែបអត់បានគិតអំពីកម្ដៅ100ទេអត់ពិតអត់គិតពីកម្ដៅ100ទេបាត់បង់នៃការព្យាយាមហ្នឹងអាបាត់បង់ការកែទម្លាប់ហ្នឹងវានឹងធ្វើឲ្យយើងបាត់បង់អញ្ចឹងវារងនៃសន្យាភាពយូរទៅយូរទៅក្តៅទៅវាគិតថាបើនៅតិចទៀតវាស្លាប់វាខំប្រឹងលោតគោះហួសពីលោតដែរដោយសារអីដោយសារវាមិនដែរបានកែទម្លាប់របស់វាចាប់ផ្ដើមពី0ដឺក្រេទៅនេះពី30ឬក៏ដល់សេចក្ដីតណ្ហភាពទឹករបស់យើងនៅអាកាសធាតុនោះនេះវាអត់ហើយវាអត់លោតបានទេបើវាលោតមិនបានកែទម្លាប់យើងធ្វើមិនបានកែទម្លាប់ចាប់ផ្ដើមកែចេញពីណាទៅទម្លាប់ខ្ជិលរបស់យើងចេញពីទម្លាប់ខ្ជិលរបស់យើងកែចេញពីដំណេករបស់យើងកែចេញរបៀបធ្វើការរបស់យើងកែចេញពីការសិក្សារបស់យើងកាលណាយើងរៀនកែទៅយើងនឹងចាប់ផ្ដើមជីវិតរបស់យើងល្អប្រសើរឡើងឧទាហរណ៍ថាយើងអត់ធ្វើការផ្លាស់ប្ដូរទម្លាប់យើងចង់ហាត់កីឡាឲ្យបាន1ម៉ោងបើយើងមើលគេហាត់1ម៉ោងដូចស្រួលហ่ะអញក៏ធ្វើបានដូចហែងដែរប៉ុន្តែពេលចាប់ដើមអញធ្វើបានដូចហែងទេបើធ្វើអត់បានដូចស្អីយើងអត់បានផ្ដើមធ្វើការកែទម្លាប់គឺជាការហ្វឹកហាត់ការកែទម្លាប់គឺជាការផ្លាស់ប្ដូរការកែទម្លាប់គឺជារបៀបមួយដែលថ្មីហើយចាប់ដើមបន្ទុនខ្លួនទៅតាមរបៀបនៃការធ្វើយើងឃើញសិល្បករម្នាក់សម្ដែងណាតំណអប្សរាអីចឹងយើងចាត់ទុកថាបើអញទៅរាំគូល្អដែរប៉ុន្តែយើងដឹងថានៅក្រៅឆាកនៅក្រៅឆាករាប់ឆ្នាំគេក្តិចផងគេមូលផងគេកាច់បាក់ដៃផងគេជេរផងពេលខ្លះរាំឲ្យយើងមើលអត់សំដែងអត់ល្អយើងឃើញកៃឡាវាយបុកបើអញវិញឡើងវាយវិញអាច្រឡោះប៉ុណ្ណេះដាក់បឹបភ្លាមហ្មងអាណាវាយប៉ុន្តែតាមកពិតពេលដែលយើងឡើងវាយមិនទាន់បានមកទឹកផងទេយើងមានបញ្ហាអញ្ចឹងត្រូវការកែទម្លាប់ឲ្យអ្នកហ្វឹកហាត់ដែរបកែគឺកែទម្លាប់ពីកម្លាំងបានគេចាប់ផ្ដើមនៃការកែទម្លាប់ចិត្តហើយបានគេចាប់ផ្ដើមកែទម្លាប់សកម្មភាពអ្វីដែលសំខាន់បំផុតការរៀបចំខ្លួនយើងមិញហ្នឹងសំខាន់បំផុតគឺចរិតរបស់យើង
កាលណាយើងបណ្ដែតបណ្ដោយខ្លួនរបស់យើងយើងនឹងបង្កើតនៅបញ្ហាមួយគេហៅថាលេសនៅពេលដែលយើងមិនយល់អំពីពាក្យថាទម្លាប់មានន័យថាមានគិតកលលក្ខមុខដែលបំផ្លាញសេចក្តីសុខយើងរួចហើយគិតកលលក្ខមុខដែលបំផ្លាញសេចក្តីសុខឬសុភមង្គលរបស់យើងឬជាណែគេហៅថាភាពរីករាយណែប្រកបដោយសក្តានុពលរបស់យើងគឺដោយសារអីគឺដោយសារតែយើងបង្កើតលេះកាលណាយើងមានលេះយើងអត់អាចកែទម្លាប់យើងបានទេឧទាហរណ៍ថាយើងទម្លាប់ថាព្រឹកឡើងអញត្រូវងើបម៉ោង5យើងប្រកាសជាងើបមិនបានទេមែនទេយើងខំដាក់ទូរស័ព្ទឲ្យរੂក៏ដឹងណាអញ្ចឹងអាហ្នឹងអាការកែទម្លាប់ដំបូងវាលំបាកណាស់មិនខុសអីអំពីការរៀនធ្វើការសមាធិគ្រាដំបូងទេចុកឆ្អឹងចុកឆ្អែងចុកជើងព្រោះដាក់ជើងស្ដាំដាក់លើជើងឆ្វេងដៃស្ដាំដាក់លើដៃឆ្វេងវាយូរប៉ុន្តែពេលយូរយូរទៅវាទៅជាភាពស្មឲ្យទៅចាប់ដើមសមាធិគឺចាប់ដើមមានអារម្មណ៍ស្រស់ស្រាយកាលឡើងអញ្ចឹងការកែទម្លាប់គឺជាការតាំងចិត្តការកែទម្លាប់គឺជាការយកឈ្នះនៅច្បាប់ចក្រវាលបានន័យថាមនុស្សយុទ្ធការប្រើប្រាស់នៃមនុស្សយុទ្ធរបស់ខ្លួនគេហៅថាធម្មពលនៃរាងកាយរបស់យើងស្អីទៅមនុស្សយុទ្ធមនុស្សយុទ្ធបានន័យថាគឺការគ្រប់គ្រងលោកនេះដោយខ្លួនយើងចាប់ដើមយប់ណាវាចាប់ដើមក្នុងវេននីមួយៗវាមានណាព្រឹកថ្ងៃល្ងាចយប់វាមាន4វេនវិលជុំវិញខ្លួនយើងគេចាប់ដើមថាយប់យើងធ្វើអីដូចខ្ញុំចំណាំនិយាយថាយប់គិតព្រឹកបញ្ជាថ្ងៃតាមដានល្ងាចទទួលផលអញ្ចឹងបើយើងយប់គិតអីថ្ងៃបញ្ជាអីណាព្រឹកបញ្ជាអីថ្ងៃត្រួតពិនិត្យអីល្ងាចទទួលផលទទួលអីអញ្ចឹងការកែប្រែទម្លាប់ចាប់ដើមចេញពីដំណេកយើងមុនអញ្ចឹងដើម្បីចាប់ដើមពីដំណេកចាប់ដើមពីចូលដេកត្រូវការពង្រួមចិត្តដោយសមាធិកុំយកអារម្មណ៍របស់យើងឲ្យលើលវីចូលទៅក្នុងក្តីសម័យណាមួយមនុស្សយើងដែលពិបាកអញ្ចឹងបានពេលដែលធ្វើដំណើរឆ្លងកាត់ទ្វីបម្ដងខ្ញុំជិះយន្តហោះអ្នកធ្វើដំណើរជាមួយខ្ញុំគេឃើញខ្ញុំធ្វើកើតខ្ញុំគ្រាន់តែជន់ហោះចេះហោះចេញពីបង្កក់វឹងឡើងទៅកាន់អូស្ត្រាលីទៅកាន់អឺរ៉ុបខ្ញុំដេកសមុខខលខ្ញុំដេកសមុខខលគ្រាន់តែថាជន់ហោះចាប់ដើមចុះខ្ញុំភ្ញាក់ឡើងភ្លាមគេថាលោកជំនន់ធ្វើកើតគេជិះលើកប៉ាល់ហោះ8ម៉ោង20ម៉ោងជាងគេភ័យគេខ្លាចកប៉ាល់ហោះវាធ្លាក់ខ្ញុំគ្មានទេអាយធ្លាក់ដែរដេកតាំងញ៉ាំហើយគេថាពេលឡើងមកបន្ទប់ប្រហែលជា20មិនិតគេឲ្យយើងញ៉ាំញ៉ាំហើយស្រស់ស្រាយហើយក្រឹបចាប់ដើមបង្រួមចិត្តភ្លាមសម្រាកភ្លឹបយន្តហោះចុះវូញ៉ែមិនឡើយអញ្ចឹងបាននេះថាការតាំងចិត្តចុះដល់ខ្ញុំប្រជុំធម្មតាអ្នកទៅមួយខ្ញុំអត់ដេកអត់ពួនមានអីត្រូវដេកមួយថ្ងៃសិនបានប្រជុំបានតែខ្ញុំអត់ទេទៅដល់ខ្ញុំប្រជុំបានណាដូចសារអីដោយសារការតាំងចិត្តនៃការកែទម្លាប់ទម្រាំនឹងធ្វើអញ្ចឹងបានណាយូរដែរឡើងឡានដូចគ្នាអញ្ចឹងឡើងឡានគឺថាទម្លាប់ដេកប្រាប់គេដែរត្រៀមឲ្យបើកឲ្យស្រួលបួលប្រយ័ត្នអីហ្នឹងសុំដេកបាត់ហើយយូរណាបើទៅលេងកំពង់សោមយូរណាខ្ញុំដេកគាត់តែចេញហួសអូដឹមទៅខ្ញុំដេកលក់បាត់ទៅដល់កំពង់សោមទៅកង់ឡានគាត់បើកទៅដល់បាត់ហើយអញ្ចឹងអ្វីទាំងអស់កើតឡើងពីទម្លាប់ដែរមិនកើតឡើងពីអីមិនទម្លាប់ដែរកើតឡើងទម្លាប់គេចាប់ដើមកែចេញពី 1% ឡើងទៅឧទាហរណ៍ថាព្រឹកឡើងថាអញទៅក្រាបឲ្យបានពីព្រឹកតិចចឹងមួយទឹកទៅតម្មមនឹងធ្វើបានព្រឹកដែលយើងទម្លាប់ក្រោកបានណាអញត្រូវទម្លាប់ហាត់កីឡាឲ្យបានកន្លះម៉ោងទៀតរត់ជុំវិញបរិយរូបជុំផ្ទះឬរត់នឹងផ្ទះទៀតទម្លាប់ទៀតអាការទម្លាប់វាកើតអីនៅពេលដែលហាត់កីឡាវាកើតលើការឈឺឆ្អឹងឈឺឆ្អែងចាប់បោះបង់កាលណាវាមិនកែទម្លាប់វានាំឲ្យយើងកើតខ្ជិលអាខ្ជិលនឹងឯងវាគឺជាមេរោគរបស់លេះអាលេះនឹងឯងគឺជាមេរោគនៃសេចក្តីសុខរបស់យើងបាននេះគឺអត់បានធ្វើមិនបានកែទម្លាប់មិនកើតចង់ធ្វើអីមួយត្រូវការកែទម្លាប់គឺមានន័យថារត់ប្រណាំងនឹងពេលវេលាកែទម្លាប់គឺជាការរត់ប្រណាំងនឹងពេលវេលាការរត់ប្រណាំងនឹងវាសនាការរត់ប្រណាំងឲ្យដល់គោលដៅបើយើងកែទម្លាប់មិនបានធ្វើមិនរត់ប្រណាំងមួយពេលវេលាបានធ្វើមិនយ៉ាងរត់ប្រណាំងនឹងភាពមានបានសំណាងរបស់យើងបានធ្វើមិនទៅដល់គោលដៅបើយើងអត់កែទម្លាប់បានផងណា
ចឹងស្អីដូចជាកូនដៅអស់អ្វីដូចជាកូនដៅគឺជាការដាក់ដូចថ្ងៃនេះកូនប្រុសខ្ញុំគេថាគេទៅក្នុងពិធីជាមួយនឹងថ្នាក់ដឹកនាំចឹងគេថាថ្ងៃនេះគេងើបម៉ោង4ម៉ោង5គេចេញតាណាសម្រាប់ខ្ញុំចេញមកឃើញឡាននៅដដែលអត់មានឡានអត់ទៅខ្ញុំសួរម៉ាក់គេមិនឡានវាអត់ទៅវាថាវាយប់មិញវាងើបវាថាងើបអត់តាន់មកដូចសារអីដោយសារគាត់មិនដែលទម្លាប់ងើបអ្នកឃើញនេះគាត់អត់ប្រើទម្លាប់របស់គាត់អញ្ចឹងគាត់ដាក់កណ្ដឹងអាកណ្ដឹងរើមិនរើទៅរើមិនរើទៅប៉ិនកាលនោះគាត់ភ្លេចបើសិនគាត់ប្រាប់ខ្ញុំថាប៉ាអីមកដាស់ខ្ញុំផងឬម៉ាក់មកដាស់ខ្ញុំផងប្រកាសជាគាត់អាចយប់នឹងគាត់ក្រោកហើយគាត់អាចបើកបឡានចេញទៅចូលពិធីជាមួយគេបានឃើញខាតពិធីឯងខាតការតំណាក់តំណងញាតិឯងខាតការធ្វើណេះធ្វើអំណោយធ្វើទានមួយគេដូចស្អីដូចស្អីគាត់មិនទម្លាប់អញ្ចឹងអាការកែទម្លាប់មិនមែនកែស្រួលទេកូនកូនការកែទម្លាប់គឺជាការគិតសិនចឹងគិតឲ្យផ្ដាច់កងតៈហ្នឹងហើយចាប់ផ្ដើមធ្វើសកម្មភាពវាបើយើងកែអត់បានផងយើងរត់ប៉ុណ្ណឹងនឹងពេលវេលាមិនបានរត់ប៉ុណ្ណឹងនឹងវាសនារបស់យើងមិនបានរត់ប៉ុណ្ណឹងឲ្យដល់គោលដៅទៅមិនបានកត្តានៃការកែប្រែនៅទម្លាប់គឺជាចំណុចដែលចាប់ផ្ដើមដោយមុំ3ហ្នឹងដូចយើងដាក់មុំចក្រានអញ្ចឹងរត់ប៉ុណ្ណឹងពេលវេលាកុំឲ្យពេលវេលាទៅមុខចោលយើងកាលណាពេលវេលាវាទៅមុខចេះទៅមុខចោលយើងទៅភាពចាស់របស់យើងចេះចាប់ផ្ដើមកើតដែរកាលណាវាកើតកាលណាភាពចាស់របស់យើងកើតសេចក្តីសុខរបស់យើងចាប់ផ្ដើមកាត់បន្ថយបន្តិចម្ដងបន្តិចម្ដងបើយើងអត់ទម្លាប់ផងទម្លាប់ពីព្រោះការកែទម្លាប់និយាយឲ្យចំគឺជាការកែញៀនភាពញៀនរបស់យើងដែលជាសកម្មភាពដែលធ្វើឲ្យខ្លួនយើងធ្វើអស់មកយើងញៀននឹងផឹកធ្វើមិនឈប់ផឹកធ្វើមិនឈប់ផឹកដល់ម៉ោងឲ្យតែគេហៅអានោះទៅផឹកញៀននឹងជក់បារីធ្វើមិននឹងឈប់ជក់បារីបានទាល់តែការតាំងចិត្តខ្ពស់ណាដែលខ្ញុំប្រាប់មិញ ABC មិញហ្នឹង ABC ហ្នឹងសំខាន់ណាស់ណា ABC ហ្នឹងសំបីដែលវិជ្ជាផឹកអស់មកកែក៏គួរណាស់ដែរ ABC ក៏ជាព្រះដែរអាឡោះប៊ូឌីសគ្រីស្ទក៏ព្រះដែរប៉ុន្តែចិត្តរបស់យើងក៏ជាព្រះដែរ Attitude Belief Commitment ការតាំងចិត្តចង់កែទម្លាប់បានអាស្រ័យលើចរិតរបស់យើងអាស្រ័យលើការកសាងជំនឿរបស់យើងអាស្រ័យលើការតាំងចិត្តរបស់យើងនឹងធ្វើវាឲ្យបានបើយើងធ្វើមិនបានតែកូនកូនតែធ្វើមិនឲ្យបានធ្វើមិននឹងកែប្រែជីវិតរបស់យើងបានជីវិតរបស់យើងខ្លួនរបស់យើងគឺជារាងកាយនៃសមរភូមិមួយដែលយើងត្រូវប្រយុទ្ធយកឈ្នះវាចឹងដើម្បីប្រយុទ្ធយកឈ្នះវាតើតែកែសកម្មភាពអាក្រក់ពីព្រោះបើយើងទម្លាប់អាក្រក់វានាំឲ្យកើតបច្ច័យអាក្រក់ដែរគឺលេះកាលណាអាលេះហ្នឹងវាដោយសារអីវាមានមេរោគខ្ជិលនៅក្នុងហ្នឹងបើមានមេរោគខ្ជិលនៅក្នុងហ្នឹងវាបង្កើតលេះលេះធ្វើឲ្យមនុស្សមិនអាចចាប់ដើមទេបើមនុស្សមិនអាចចាប់ដើមអស់ភាពអស់សង្ឃឹមនឹងការកើតមានឡើងនៅក្នុងរាងកាយរបស់យើងយើងនឹងខ្លាចទៅទិសកោនៃខ្លួនយើងខ្លួនរបស់យើងជាទិសកោរបស់ចិត្តចិត្តរបស់យើងជាទិសកោនៃអារម្មណ៍អារម្មណ៍របស់យើងគឺជាទិសកោនៃពិភពដែលកើតជុំវិញខ្លួនយើងដើម្បីយកឈ្នះនៅច្បាប់ចក្រវាលគេហៅថាច្បាប់ធម្មជាតិតើយើងចាប់ដើមកែប្រែហើយចាប់ដើមធ្វើវាបើយើងមិនធ្វើដូចខ្ញុំអញ្ចឹងក្រោយពីការប្រឈមនឹងបញ្ហានៃការបរាជ័យរាប់សិបមុនអស់ខ្ញុំអង្គុយលេងចូលនិវត្តន៍ខ្លួនឯងមកដាក់ខ្លួនឯងចូលនិវត្តន៍ដល់ចូលនិវត្តន៍យូរៗទៅរងនៃការប្រមាថរងនៃភាពក្រីក្ររងនៃការបាត់ទំនាក់ទំនងក្នុងសង្គមណារងនៃការបាត់គ្រប់បែបយ៉ាងទាំងអស់អាយ៉ាអញយូរៗទៅជាខ្ជិលចង់ធ្វើអីមួយគឺទៅមកអត់រួចខ្ជិលអស់ពីខ្ជិលគឺយល់ឡេះអស់ពីយល់ឡេះចាប់ផ្ដើមអារម្មណ៍លវើលវីមិនល្អឬអត់កើតមានបញ្ហាមើលមិនដូចមិនស្រួលអញ្ចឹងនាំឲ្យខ្ញុំកាន់តែក្រទៅពាក្យតែក្រមិនម៉ាត់នេះមិនសំដៅទៅលើអ្នកក្រដែលខ្វះទុនធានទេក្រកំណត់ក្រការងារណាក្រនៃបញ្ញាក្រនៃការទំនាក់ទំនងសង្គមក្រទាំងអស់បានគេហៅថាក្រការអត់ឃ្លានមានស៊ីក្រនឹងគេហៅថាក្រជីវភាពវាជាផ្នែកតូចមួយទេវាមិនមែនជាផ្នែកទាំងអស់ទេបើយើងឧស្សាហ៍យើងផ្ទើសភ្នែកយើងបង្កើតការឧស្សាហ៍ទៅធ្វើដំណើរតាមផ្លូវឃើញមេឃអស់មួយយើងយួរមកផ្ទះមកនៅសឹកស្រែណាបើយើងហ៊ានសន្សំអត់បើកូនណាក
ំពុងតែធ្វើជាកម្មករគេពេលត្រឡប់ទៅផ្ទះវិញមួយថ្ងៃយកអត់តែមកសុំអត់គេតែមកដុំបានរៀងរាល់ថ្ងៃតើ10ឆ្នាំក្រោយមកហើយសុំខ្សាច់របស់គេមកក្តាប់ហើយសុំស៊ីម៉ងគេមកក្តាប់10ឆ្នាំក្រោយមកតម្លៃនៃការសន្សំអត់មកដុំខ្សាច់មកក្តាប់ស៊ីម៉ងមកក្តាប់នេះអ្នកនឹងអាចបង្កើតទៅជាអាគារដ៏ស្កឹងស្កៃបានបើសិនអ្នកចាប់ដើមទម្លាប់ចេញពីការសុំអត់គេម្ដុំគេឲ្យគេមិនចិត្តអាក្រក់ឯងគេអត់ដឹងថាយើងយកធ្វើអីឯងប៉ុន្តែយើងដឹងថាគោលដៅរបស់យើងចង់ធ្វើអីនេះគោលដៅរបស់យើងចង់ធ្វើអីការកែទម្លាប់នេះមានការលំបាកណាស់កូនកូនមិនមែនរឿងស្រួលទេពីព្រោះការកែទម្លាប់គឺជាការកែភាពខ្ជិលព្រោះការកែទម្លាប់គឺជាការកែយកលេះការកែទម្លាប់គឺជាការកែភាពបរាជ័យការកែទម្លាប់គឺជាការកែកំហុសដើម្បីឲ្យខ្លួនយើងហ្នឹងឯងប្រឆាំងចាញ់អំពីភាពក្រីក្ររបស់ខ្លួនបើមនុស្សយើងថិតនៅក្នុងតែភាពក្រីក្រដែរថិតនៅក្នុងភាពបឋជនដែរការគិតការជាមនុស្សត្រូវតែមានភាពវិជ្ជាការជាមនុស្សត្រូវតែជាបុគ្គលមួយដែលអស្ចារ្យណាថ្ងៃណាមួយយើងខ្លាចទៅជាឪពុកឬទៅជាម្ដាយគេគូទៅជាឪពុកម្ដាយដែលអស្ចារ្យដែរអ្វីដែលសំខាន់បំផុតការកែទម្លាប់នេះគឺជាការសំឡាប់ឃាតករលាក់មុខនៅក្នុងខ្លួនយើងឃាតករលាក់មុខនៅក្នុងខ្លួនយើងគឺជាភាពខ្ជិលលេះភាពភ័យខ្លាចភាពអសង្ឃឹមភាពខ្មាស់អៀននឹងសិតជាមេរោគចង្រៃដែលបង្កប់នៅក្នុងខ្លួនយើងលេះភាពអសង្ឃឹមខ្ជិលខ្លាចខ្មាស់អៀនសួរថាវាស៊ីបានអីបើមិនកែវាហ្នឹងកូនកូនគិតឡើងវិញមើលមិនខកអីអំពីបរិមម្នាក់លួចស្រឡាញ់ស្រីម្នាក់មិនហ៊ានសារភាពស្នេហ៍នោះទេខ្លាចខ្មាស់គេខ្លាចនិយាយទៅគេអត់ព្រមចុងក្រោយដល់អត់បានទៅតាំងសោកសាយស្ដាយដោយសារអីអត់រៀនកែទម្លាប់ដោយខ្ញុំដំបូងអញ្ចឹងដោយខ្ញុំដំបូងអញ្ចឹងស្រឡាញ់គ្រួសារខ្ញុំអញ្ចឹងគ្រាន់តែមកប្រើពាក្យសារភាពស្នេហ៍ចំពោះគាត់ណាគ្រាន់តែត្រៀមចង់100ដងត្រៀមចង់100ដងបានប្រើបានដោយសារយើងអត់ទម្លាប់អញ្ចឹងយើងធ្វើម៉េចគិតទៅដល់នឹងនិយាយលេងមួយគាត់ហើយនឹងប្រើពាក្យថាបងសុំស្រឡាញ់អូនណាពាក្យប៉ុណ្ណឹងប្រើអត់បានណាយីអាក្រក់ដល់ប៉ុណ្ណឹងគាត់ណាសារភាពស្នេហ៍ប៉ុណ្ណឹងប៉ុនយើងដឹងថាសកម្មភាពរបស់យើងសំដែងថាយើងបានស្រឡាញ់គេហើយក៏យើងមើលសកម្មភាពរបស់គេក៏ឃើញគេសំដែងមកគូស្រឡាញ់យើងដែរប៉ុន្តែគ្រាន់តែប្រើពាក្យមួយបដោះបដងបញ្ចូលគ្នាបានណាប្រើអត់បានដោយសារអីដោយសារទម្លាប់អញ្ចឹងទម្លាប់ហ្វឹកហាត់ខ្លួនឯងនិយាយជាមួយនឹងតសរទេទៅយូរយូរទៅអាចនឹងធ្វើបានអញ្ចឹងកត្តាសំខាន់បំផុតការកែប្រែទម្លាប់គឺជាការចាប់ផ្ដើមនៃការកែប្រែមុនគេបង្អស់ភាពខ្ជិលរបស់យើងភាពខ្ជិលរបស់យើងវាកើតចេញពីអីវាកើតចេញពីចរិតយើងកើតចេញពីអរិយបទរបស់យើងកើតចេញពីទង្វើរបស់យើងដែលមិនបានមើលអ្នកដទៃហើយគិតថាអ្វីដែលខ្លួនធ្វើសិតតែត្រូវអ្វីដែលខ្លួនធ្វើសិតតែមានប្រយោជន៍ដល់សង្គមអ្វីដែលយើងធ្វើគឺអត់មានប៉ះពាល់គេតាមពិតវាប៉ះពាល់ណាជួយសែមួយផងកូនវាប៉ះពាល់យើងសុទ្ធតែហេតុមិនការប៉ះពាល់ព្រោះយើងគិតថាយើងក្អេងក្អាងរបៀបស្លៀកពាក់របៀបសម្ដីសម្ដែងចឹងបាត់ខ្ញុំចំណាំនិយាយលេងថានៅចិត្តមេឲ្យប្រយ័ត្នគំនិតនៅចិត្តមេប្រយ័ត្នគំនិតនៅចិត្តញាតមិត្តប្រយ័ត្នសម្ដីនៅចិត្តស្រីស្រីប្រយ័ត្នអារម្មណ៍ពិសេសនៅម្នាក់ឯងត្រូវប្រយ័ត្នគ្រប់យ៉ាងណាចឹងយើងសុទ្ធថាយើងទៅគិតម៉េចដែលយើងទៅឲ្យប្រយ័ត្នចឹងតើយើងទម្លាប់បើយើងទម្លាប់ឲ្យពេកលបោចពេកបោចដល់ពេលទៅដល់ជួបមានឲ្យពេកបោចទៀតអ្នកណាអ្នកទុកទន់អ្នកមានកំហុសអ្នកមានបញ្ហាគឺយើងមិនមែនជាអ្នកដតីទេហើយកាលណាវាកើតឡើងវាតែងតែជួបនៅរឿងរ៉ាវមិនល្អសម្រាប់កុសលបុណ្យរបស់យើងចឹងយើងចាំណាកូនកូនចាំចេះរៀនកែទម្លាប់រឿងមួយដែលអាក្រក់បំផុតហើយពិបាកបំផុតបាត់មិញបានប្រាប់យើងហើយ
ស្រឡាញ់ពេកគូស្អប់ពេកអាណិតពេកគូខឹងពេកណាជឿពេកគូខកចិត្តពេកអញ្ចឹងពាក្យថាពេកកូនកូនទៅដកចេញឲ្យអស់កុំស្រឡាញ់ពេកកុំស្រឡាញ់ឲ្យគេដឹងណាកើតជាមនុស្សស្រីដែលល្អបំផុតណាធ្វើអ្វីដែលមានដើរតួនាទីជាស្រីធម្មតាមិនឲ្យអ្នកឯងចាប់អារម្មណ៍តែអាចធ្វើជាស្រីពេស្យានៅលើក្រែជាមួយនឹងអ្នកបាទដៃមិនខ្វល់អំពីអ្វីទាំងអស់បាទយើងជោគជ័យសម្រាប់វាសនារបស់មនុស្សស្រីគ្មានអ្នកណាដឹងថាយើងជានរណាជានីទេប៉ុន្តែនៅខាងក្រៅយើងជាស្ដេចរាជនីគេហៅថារាជសីញីដ៏អស្ចារ្យរាជសីញីជាស្ត្រីដ៏អស្ចារ្យប៉ុន្តែនៅក្នុងលើក្រែនៅអីទាំងអស់យើងជាស្រីផ្កាមាសដ៏អស្ចារ្យដែរបានទប់ទល់ជាមួយនឹងបរោះបានបើខាងក្រៅអស្ចារ្យទៅក្នុងបន្ទប់មិនអស្ចារ្យថ្ងៃណាមួយយើងនឹងបាត់បង់ណែខ្ញុំទទួលស្គាល់សម្ដីលោកជំទាវម៉ែរួយនោះតំបានគ្រួសារណាគាត់ប្រើថាស្ត្រីទាំងអស់ត្រូវតែចេះធ្វើប៊ីប៊ីគាត់ធ្វើប៊ីប៊ីគាត់ធ្វើមាត់មាត់របស់គាត់ចឹងអញ្ចឹងបាននេះថាស្គាល់ពីច្បាប់ធម្មជាតិប៉ុន្តែមិនមែនទុនជ្រាយទេអញ្ចឹងអ្វីដែលស្រឡាញ់ពេកគុណនោមឲ្យយើងមានការជិះចាប់ពេកអណិតពេកគុណនោមឲ្យយើងខកចិត្តពេកអញ្ចឹងអាពាក្យពេកនឹងដកចេញស្រឡាញ់អណិតគោរពរាប់អានតែវាជាវិធីដែលយើងរស់អញ្ចឹងអានឹងកាត់ផ្ដើមចេញពីអីទៅការផ្ដើមចេញពីការកែទម្លាប់បន្តិចម្ដងតាំងពីការខ្មាស់អៀនរហូតទៅដល់ការប្រតិបត្តិការនៃការរស់នៅមែនអត់មែនទេដូចខ្ញុំអញ្ចឹងខែមុនបោះមិនកើតកន្លែងណាមកកើតតែកន្លែងសំខាន់តែប្រពន្ធមិនចង់ឲ្យមើលឃើញផងចុងក្រោយមានអីប៉ែតវះកន្លែងហ្នឹងដូចសារអីអញ្ចឹងបាននេះថាអាការបាត់បង់សួរថាខ្មាស់អៀនហ្នឹងបានស៊ីអីស្រឡាញ់ពេកហ្នឹងបានស៊ីអីអាណិតពេកហ្នឹងបានស៊ីទៅកែអាពាកបានស៊ីហ្នឹងចង់និយាយស៊ីអារម្មណ៍ស៊ីចិត្តស៊ីពេលវេលាណែឃើញទេមិនតាក់ទងនឹងបានស៊ីនឹងតាក់ទងនឹងបាយអាហូបអាហារទេ